ហ្នឹងមានលុយប៉ុណ្ណាក៏ដោយចេះប៉ុណ្ណាក៏ដោយសុខភាពល្អប៉ុណ្ណាក៏ដោយប៉ុន្តែបើឆាប់ខឹងមួយវិនាទីបងផ្លាយគ្រប់យ៉ាងរៀនបកកែមានលុយមានចំណេះមានសម្រស់មានគ្រប់យ៉ាងប៉ុន្តែសម្រាប់ចិត្តខុសតែមួយវិនាទីបំផ្លាញគ្រប់យ៉ាង4ចំណុចមនុស្សប្រុសខ្ញុំរៀនអាជីឡុងខ្ញុំថាកូនឯងធំឡើងកូនឯងគឺជាកូនប្រុសផងជាប្តីផងជាឪពុកផងចឹងថ្ងៃក្រោយកូនឯងត្រូវការពារឥឡូវកូនឯងការពារខ្លួនឯងថ្ងៃក្រោយកូនឯងត្រូវការពារប្រពន្ធការពារកូនជាក្តាប់គេជាកូនប្រុសណាតែកូនឯងខ្លាំង3ចំណុចទី1គឺសុខភាពកូនឯងត្រូវខ្លាំងហ្មងសុខភាពហេតុត្រូវខ្លាំងហើយលក្ខខណ្ឌមនុស្សប្រុសកូនឯងត្រូវដឹងយ៉ាងហោចកូនឯងមួយវាយឈ្នះមនុស្សប្រុស2នាក់ដាក់ខាងការអានឹងត្រូវរៀបក្បាច់គុណអូខេក្រោមសុខភាពខ្លាំងហើយកូនឯងត្រូវដឹងថាមនុស្សដែលខ្លាំងទី2ទៅទៀតគឺត្រូវមានចំណេះដឹងទៅខ្លាំងខ្ញុំមកកូនរៀនបខំរៀនហ្មងរៀនចប់នៅព្រិចហើយទៅអង់គ្លេសទៅចិនមួយឆ្នាំទៀតវាមិនដែលមិនចេះទេហើយរៀនមួយឆ្នាំចិនមករៀនចិនដល់ក្មេងបាទអញ្ចឹងគឺចំណេះដឹងសាំងហៃសាំងហៃសាំងហៃខ្មែរអង់គ្លេសចិនយ៉ាងតិចដូរបាយបានបាទចេះច្រើនតិចមិនដឹងសំខាន់ដូរបាយបានសំខាន់អេតលីនិយាយទៅរស់បានណាបាទខ្មែរអង់គ្លេសចិនចំណេះដឹងទី3គឺលុយមនុស្សបើអត់មានលុយអត់កូនឯងរៀនចប់សាលាមកពីលើមេឃក៏ដោយបើអត់មានលុយអត់មានតម្លៃទេមិននៅខ្មែរនៅអាមេរិកក៏ចឹងដែរនៅលើពិភពលោកប្រទេសដែលខ្ញុំទៅមិនក៏មានពាក្យ VIP VVIP បាទកាលពីវាដូចតែគ្នាទេអាណាឲ្យលុយច្រើនជាងបំផុត VVIP អាណាឲ្យលុយល្មម VIP អាធម្មតាធម្មតាទៅបាទអញ្ចឹងគឺសុខភាពចំណេះដឹងលុយបាទត្រូវមានលុយហើយមួយទៀតដែលកូនឯងជាកូនប្រុសហ្នឹងគឺកុំខឹងហាមខឹងហាមខឹង mindset យើងផ្លត់កំណត់យើងគឺហាមខឹងបាទខ្ញុំធ្លាប់និយាយរឿងកំប្លែងមួយខ្ញុំថាកូនឯងចង់ពេលណាដែលមានសង្សារកូនឯងត្រូវរៀនមួយប៉ាកូនចង់បានប្រពន្ធ No why ប៉ាកូនចង់បាននេះ No why មានតែកូនឯងគឺកុំខឹងណាបាទខ្ញុំប្រៀបកូនកុំខឹងរឿងខ្លះគឺវាមិន satisfy យើងកុំខឹង mindset យើងគឺ positive ហើយកុំខឹងមនុស្សមានលុយប៉ុណ្ណាក៏ដោយចេះប៉ុណ្ណាក៏ដោយសុខភាពល្អប៉ុណ្ណាក៏ដោយប៉ុន្តែបើឆាប់ខឹងមួយវិនាទីបំផ្លាញគ្រប់យ៉ាងត្រូវបាទមួយវិនាទីបំផ្លាញគ្រប់យ៉ាងបាទរៀនបកកែមានលុយមានចំណេះមានសម្រស់មានគ្រប់យ៉ាងប៉ុន្តែសម្រាប់ចិត្តខុសតែមួយវិនាទីបំផ្លាញគ្រប់យ៉ាងអញ្ចឹងបានរៀនកុំខឹងមកពីណាគឺការឆេវឆាវហ្នឹងឆេវឆាវបាទគ្រូឆេវឆាវខ្ញុំពីក្មេងខ្ញុំឆេវឆាវពីក្មេងគឺខ្ញុំមិនមែនជាក្មេងសុភាពរៀបសារត្រឹមត្រូវណាប៉ុន្តែដល់ពេលវេលាកាន់តែយូរជីវិតយើងរស់នៅយើងដឹងរឿងច្រើនគឺវាយខ្ញុំអត់ឈឺទេបាទវាយយើងមិនឈឺទេបាទបាទអត់ត្រូវការតអត់ត្រូវការតបអត់ត្រូវការឆ្លោះគ្នាបាទបើថាដូចថារឿង Facebook មួយចុះគេជេរខ្ញុំតែខនប្លុកចោលបាទមិនតទេអត់ព្រមរឿងអាខឹងហ្នឹងគឺបាត់បង់ហ្មងខ្វះអ្នកខ្លះខឹងតែមួយវិនាទីហ្នឹងបំផ្លាញខ្លួនឯងបាទចង់និយាយថាបើមិនពេញចិត្តអីអីខ្ញុំនិយាយប្រុសៗណាបាទបើខឹងមែនទេតែនោមចោលដែរបាទទៅនោមមួយអស់បាទកុំខឹងបាទគ្រូអាចនិយាយអាចស្រួលជាងការប្រតិបត្តិគ្រូត្រូវចាំជួនកាលគេមើលងាយជួនកាលគេភូតកុហកជួនកាលគេក្បត់មានហាមខឹងគេមើលងាយធ្វើម៉េច